Mazda Zone 22 บងប្អូនណាចាកក់មុន 35% បងប្អូនណាយកឡានទៅប្រើបានភ្លាមតែម្ដងតែឥឡូវមិនបាត់ទេយើងបង្ហាញមកជុំឡានជូនបងប្អូនសម្រាប់មកគ្រឿងនេះគឺស្អាតខ្លាំងមែនតើទនីតាក្នុងស៊ីនមកជុំអត់បុកអត់បាញ់អត់ប៉ះទេបងប្អូនណាចាសម្រាប់ Mazda នេះបងប្អូនណាស្រឡាញ់កក់មុន 35% ឯកសារ2សន្លឹកអត្តសញ្ញាណប័ណ្ណសភៅគ្រួសារ Off Photo គឺបងអាចយកឡានទៅប្រើបានភ្លាមតែម្ដងមកឥឡូវបង្ហាញពីគ្រឿងខាងក្នុងជូនបងប្អូនមើលតែម្ដងខាងក្នុងគឺថាស្អាតខ្លាំងមែនទែនតែម្ដងបងប្អូនចាសំណុំគឺនៅស៊ីន 99% បងប្អូនណាចាខ្លាញ់គោគឺស្អាតថ្មីអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍ប្រភេទឡានដឹកចាឡានដែលស្អាតឡានដែលមានគុណភាពខ្ពស់បងប្អូនអាចជួយមកមើល8723បានសម្រាប់ទីតាំងរបស់យើងគឺនៅផ្សារដេប៉ូស្ទឹកដេអិនកែងកាសាំងសូគីមិចបងប្អូនណាចាបងរំលោះជាមួយឃ្លាំងតលគឺមានភាពងាយស្រួលមែនទែនសេវាកម្មរហ័សទាន់ចិត្តហើយអ្វីដែលកាន់តែពិសេសហ่าបងប្អូនចាគឺយើងរក្សាការសម្ងាត់ជូនបងប្អូនអញ្ចឹងបងបងបានឃើញស្រាប់ហើយចាមកជុំឡានគឺស្អាតមែនទែនតែម្ដងហើយសម្រាប់ការបងរំលោះដូចបច្ចៈដដែលដែរអញ្ចឹងបងប្អូនលក្ខខណ្ឌបងរំលោះមានភាពងាយស្រួលរក្សាការសម្ងាត់ជូនបងប្អូនចាអាចរំលោះបានទូទាំង25ខេត្តក្រុងនិងនៅក្រៅប្រទេសហើយសម្រាប់បងប្អូនដែលគាត់ខូស CVC ក៏អាចបងរំលោះបានដែររំលោះបាន25ខេត្តក្រុងឯណោះបងប្អូនណាចាអញ្ចឹងបងបងចាប់អារម្មណ៍តាក់ទងនឹងឡានឬក៏សេវាកម្មបងរំលោះបងប្អូនអាចឆាតចូលពេកបន្ថែមបានហើយលេខទូរស័ព្ទមាន3ខ្សែបងប្អូនតាក់ទងតាមរយៈលេខមួយណាក៏បានដែរបាយបាយ